ផ្លូវភេទស្អីគេវិញនិយាយអត់ស្ដាប់អត់យកអារម្មណ៍ផ្លូវភេទហ្នឹងមិនចង់ចយមិននិយាយច្បាស់ណា Mistress of not the mix Please welcome to Mr. Chave on the mix.